ឃើញវីដេអូនេះហើយគឺនឹកឃើញទៅដល់ខេត្តសៀមរាបតែម្ដងតាមពិតទៅវីដេអូនឹងថតនៅខេត្តសៀមរាបហ្នឹងហើយហើយលក្ខណៈថាយើងញ៉ាំអីឆេឆេនៅតាមមាត់ស្ទឹងអញ្ចឹងណានិយាយពីថាឃើញហើយក្តីសុខជុំយែអីបងប្អូនអើយហើយទៅថ្ងៃទី1យើងអង្គុយនៅមាត់ស្ទឹងទៅថ្ងៃទី2យើងទៅ pub trip អញ្ចឹងណាបងប្អូនមុននឹងធ្វើការឆេឆេហ្នឹងគឺថាឲ្យបងបងអង្គុយចាំសិននេះខ្ញុំឯនេះចូលមកក្នុងម៉ាតដើម្បីរកទិញជាមួយនឹងស្រាកូរ៉េព្រោះថានេះខ្ញុំមួយរយៈមុនហ្នឹងផឹកតែអាស្រាហ្នឹងទេមួយរយៈមុនមួយរយៈក្រោយអីគឺថាផឹកត្រូវតែអាស្រាហ្នឹងអញ្ចឹងណាបងប្អូនផឹកទៅវាអត់ធ្វើទុកយើងដែរគឺថារសជាតិវាផ្អែមផ្អែមតាមរសជាតិផ្លែឈើដែលយើងជ្រើសរើសហើយអឺលក្ខណៈថាវាផឹកទៅឆាប់ក្តៅឆាប់ស្វឹងយើងផឹកអត់ខាតលុយច្រើនបើយើងផឹកបយាអស់លុយច្រើនទ្រាំតែស្វឹងអីកន្លះកេះអីតែឯងណាចូលមកដល់ម៉ាតហ្នឹងគឺថាឃើញមានស្រាគ្រប់ប្រភេទតែម្ដងមិនត្រឹមតែថាត្រាំពោះវែកទេមានខ្ចារដំរីមានស្អីណាអូយច្រើនណាស់នេះខ្ញុំថតនេះចង់ខ្លាចដែរហ្នឹងវានៅតែក្នុងដល់ទៅប៉ុន្តែយើងឃើញពីក្រៅអញ្ចឹងអូយគួរឲ្យខ្លាចហើយក្នុងវីដេអូនេះក៏សូមអធិស្ឋានទុកមុនផងដែរមិនមែនជាអ្នក promote ស្រាអីទេតែគ្រាន់តែថាឃើញតំណងតំណងពេកអញ្ចឹងគឺថតទុកមើលក៏ដូចជាកាត់ចែកជូនបងប្អូនទស្សនាតែម្ដងទៅឯម៉ាតគេនឹងធំណាស់បងប្អូនអើយដើររតរំតែឃើញស្រាដែលនឹងខ្ញុំចង់ញ៉ាំនេះនៅក្នុងទូនេះមកល្វែងនិយាយពីថាមានគ្រប់រសជាតិតែម្ដងហើយមានរសជាតិប្លែកប្លែកតែនេះខ្ញុំអត់ហ៊ានសាកទេដោយសារតែខ្លាចទិញទៅគឺវាអត់ឆ្ងាញ់អញ្ចឹងបងប្អូនអញ្ចឹងនេះខ្ញុំចូលចិត្តជាងគេគឺរសជាតិ strawberry ចា strawberry ហើយនឹងរសជាតិផ្លែប្លូមបើអត់ផ្លែប្លូមឬក៏ strawberry អីនឹងខ្ញុំនោះហូបអាផ្លែប៉ោមអញ្ចឹងណាតែគ្រាន់តែប៉ោមហ្នឹងគឺវាផ្អែមពេកចាវាផ្អែមហ្មងហើយបើរសជាតិត្រពាំងបាយជូរវាជូរពេកចាប៉ុន្តែបើរសជាតិផ្លែប្លូមវាមានជាតិជូរបន្តិចផ្អែមបន្តិចហើយនឹងត្រពាំងបាយជូរគឺរសជាតិជូរបន្តិចផ្អែមបន្តិចអញ្ចឹងមិននាងខ្ញុំចូលចិត្តផឹកតែពីរមុខនឹងទេបើអត់ពីរមុខនឹងចាំនឹងខ្ញុំទិញប៉ោមទិញអីចឹងទៅហើយអ្នកដូចបងប្អូនឃើញគ្រប់រសជាតិតែម្ដងចង់បានតំណក់ទឹកភ្លៀងចង់បានក្រូចពណ៌លឿងពណ៌ក្រហមចាគឺថាមានគ្រប់ទាំងអស់តែម្ដងរើសចុះរើសឡើងហ្នឹងមិនព្រះអង្គយូរទេខ្លាចបងបងនៅក្រៅចាំម្ល៉េះហើយយកទៅគិតលុយហ្មងទៅគឺថាទិញ4ដបអញ្ចឹងណាហើយនឹងជើងមន់មកកញ្ចប់នេះគឺថាមកដល់មាត់ស្ទឹងហើយហើយនឹងខ្ញុំហូបជាមួយនឹងបងនៅខាងប្រៃខ្មែរគាត់2ដបនឹងខ្ញុំ2ដបអញ្ចឹងទៅហើយមានជើងមន់ទិញក្នុងម៉ាតហ្នឹងមកថង់ទៅមានចងាវស្រស់មួយចានហើយបន្តិចទៀតហ្នឹងក៏មានជាបុកល្ហុងចាមានជាស្លាប់មន់អាំងភ្លៅមន់អាំងកកួតមន់អាំងនិយាយពីថាអូយទៅមាត់មាត់ស្ទឹងហ្នឹងគឺគេថាលក់គ្រប់មុខតែម្ដងបងប្អូនអើយហើយនិយាយពីថារបស់ឆ្ងាញ់ឆ្ងាញ់ហើយធូរធូរថ្លៃទៀតបើចាំមើលបន្តិចទៀតបងប្អូនបុកល្ហុងមួយចាន10000ហើយងាវដែលនឹងខ្ញុំហូបនេះក៏មួយចាន10000ដែរហើយបើបន្លែអឺបន្លែពីរមុខហ្នឹងមានផ្សិតមានស្អីគេពោតបារាំងហ្នឹងតែ5000តែមួយចានហ្នឹងគឺថារៀងធូរធូរថ្លៃដែរអញ្ចឹងបងអូនកំពុងតែសន្យាជាមួយនឹងខ្លួនឯងថាឆ្នាំក្រោយសំលុយទៅលេងកោះម្ដងហើយយើងរកលុយខ្លះដើរលេងខ្លះអញ្ចឹងណាបងប្អូនព្រោះយើងនឿយហត់ដែរបើសិនជាយើងរកលុយមកទុកអត់ដើរចាយអត់ដើរសบายលំហែអារម្មណ៍ហ្នឹងគឺ stress ដាច់ខ្យល់ជាតិរយឡើយ។